ជំរាបសួរអ្នកគ្រូឈ្មោះអ្នកគ្រូវិសាលបង្រៀនថ្នាក់ទី3នៃសាលាសន្តសោយេចាអញ្ចឹងយើងវិលមកជួបគ្នានៅវីដេអូថ្មីនៅកូនណាតែជាមួយនឹងមុខវិជ្ជាដ៏មុខវិជ្ជាដដែលតទៅជាមួយនឹងមុខវិជ្ជាគណិតវិជ្ជាមេរៀនទី9វិធីពិធីគុណ ចាអញ្ចឹងការពីវីដេអូមុនកូនបានធ្វើកិច្ចការផ្ទះក៏ដូចជាធ្វើលំហាត់ដែរអ្នកគ្រូដាក់ឲ្យអ្ហ៎ចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងបានអនុវត្តលំហាត់ហើយនឹងធ្វើកិច្ចការផ្ទះនៅផ្ទះជាមួយនឹងអ្នកគ្រូទាំងអស់ឲ្យអ្នកគ្រូណាឥឡូវយើងចូលដល់ចំណុចថ្មីចាចំណុចថ្មី ចាអញ្ចឹងការគុណជាមួយនឹងការគុណលេខ2ខ្ទង់នឹងលេខ1ខ្ទង់មានត្រាមានត្រាទុកឥឡូវអ្នកគ្រូមានឧទាហរណ៍មួយចាអឺម៉ាក់បងអ្នកគ្រូគាត់ឲ្យអ្នកគ្រូទៅទិញស្វាយនៅទៅទិញក្រូចនៅផ្សារសំទោសណាកូនណាទៅទិញក្រូចនៅផ្សារចំនួន 6 ឡូណាកូនណាតែអ្នកគ្រូ អត់ដឹងទេថាក្នុង 1 ឡូ 1 ឡូរបស់ស្វាយរបស់ក្រូចដែលម៉ាក់អ្នកគ្រូឲ្យទិញហ្នឹងមានប្រមាណថ្លៃបន្តមកអ្នកគ្រូក៏បានទៅឲ្យអ្នកលក់ប្រាប់អ្នកលក់ថាអ្នកគ្រូចង់ទិញក្រូច 6 ឡូបន្តមកអ្នកលក់ក៏គាត់ដាក់ក្នុងកេសឲ្យអ្នកគ្រូ 1 ឡូ 1 ឡូបែបនេះគាត់ថាក្នុងនេះស្មើនឹង 1 ឡូ បន្តមកអ្នកគ្រូអត់ដឹងទេថា 1 ឡូនឹងមានប្រមាណថ្លៃ ឥឡូវកូនអាចរាប់ជាមួយនឹងអ្នកគ្រូបានអត់កូនចាឥឡូវរាប់ជាមួយនឹងអ្នកគ្រូណាកូនណាថាតើ 1 ឡូរបស់យើងដែលអ្នកគ្រូបានទិញនេះមានប្រមាណថ្លៃតោះ 1 2 3 4 5 6 7 8 9 10 11 10 12 អញ្ចឹងបានន័យថាក្នុង 1 ឡូមានចំនួន 12 ផ្លែអញ្ចឹងក្នុងនេះមានតែ 1 ឡូឯងតែម៉ាក់អ្នកគ្រូឲ្យទិញប្រមាណចាគឺទិញចំនួន 6 ឡូអញ្ចឹងបាន 1 ឡូឯងថែមបានទេកូនអូខេបន្ថែមជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាប៉ុន្មាន ឡូនេះ 2 ឡូ 3 ឡូ 4 ឡូ 5 ឡូ នឹង 6 ឡូ តែ 6 ឡូ ក្នុង 6 ឡូ ហ្នឹង ថា តើ មាន ផ្លែ ក្រូច ប៉ុន្មាន ផ្លែ ណោះ យើង អាច ធ្វើ មិន បាន ទៅ ចា យើង អាច រាប់ បញ្ចូល គ្នា ក៏ បាន ឬ ក៏ យើង ធ្វើ អី គេ មួយ ទៀត ចា យើង អាច ធ្វើ ប្រមាណ វិធី បូក យើង អាច បូក បញ្ចូល គ្នា យើង អាច បូក អី គេ ឡូ ទី 1 បូក ឡូ ទី 2 បូក ចំនួន 6 6 ដង ណាកូនណាយើងអាចបូកចំនួន 6 ដង តែយើងអាចធ្វើវិធីអីគេមួយទៀតនៅក្នុងចំណងជើងមេរៀនរបស់យើងហ៎ចាយើងអាចធ្វើវិធីកុនអញ្ចឹងដើម្បីធ្វើវិធីកុនបានយើងចូលមកមើលឧទាហរណ៍របស់យើងឧទាហរណ៍របស់យើងតើឥឡូវអានឧទាហរណ៍ជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចាក្រូច 1 ឡូមាន 12 ផ្លែ ចានេះគេហៅថាម៉ាឡូម៉ាឡូមាន 12 ផ្លែណាកូនណា 1 ឡូមាន 12 ផ្លែ តើក្រូច 6 ឡូមាន ប៉ុន្មាន ផ្លែ អញ្ចឹង ដើម្បី រក ចំនួន ផ្លែ ក្រូច នៃ 6 ឡូនេះ យើង អាច ធ្វើ មិន បាន កូន ចា យើង អាច យក វា នេះ បូក បញ្ចូល គ្នា បន្ត គ្នា ចំនួន 6 ដង ក៏ បាន តែ យើង អាច ធ្វើ វិធី អី មួយ ទៀត ដែល ងាយ ស្រួល ជាង វិធី បូក ចា ឥឡូវ យើង ចូល មក មើល ទាំង អស់ គ្នា ណា ចា យើង អាច យក 12 នេះ 12 នេះ បាន ន័យ ថា អី កូន ជា ចំនួន អី គេ 12 ហ្នឹង ចា 12 នេះ គឺ ជា ចំនួន របស់ ផ្លែ ក្រូច ក្នុង 1 ឡូ បន្តមក ទៀត ចំនួន 6 នេះ ជា ចំនួន អី គេ កូន ចា វា ជា ចំនួន ឡូ ដែល អ្នក គ្រូ ត្រូវការ ទិញ អ្នក គ្រូ ទិញ 6 ឡូ យើង អាច ធ្វើ ប្រមាណ វិធី បូក ក៏ បាន ក៏ ប៉ុន្តែ ប្រមាណ វិធី បូក ហ្នឹង វា យូរ ពេក ហើយ វា ច្រើន យើង បូក ពិបាក ណាស់ អញ្ចឹង យើង អាច ធ្វើ ប្រមាណ វិធី គុណ ណា អញ្ចឹង ប្រមាណ វិធី គុណ យើង អាច ធ្វើ ម៉េច យក ចំនួន 12 នេះ 12 ជា ចំនួន របស់ ក្រូច ក្នុង 1 ឡូ ទៅ គុណ ជាមួយ នឹង ចំនួន អី
ចាចំនួនលោដែលអ្នកគ្រូទិញស្មើតោះឥឡូវយើងចាប់ផ្ដើមគុណបាននៅអានេះគឺរបៀបនៃការសរសេរប្រមាណវិធីគុណដោយប្រមាណវិធីបូកនិងប្រមាណវិធីដកដែរតែយើងបដូរសញ្ញាណាគុណណាឥឡូវយើងគុណតួណាមុនដោយសារតួទី1ហេឥឡូវគុណមើលមើលតែសារតួទី1របស់យើងវាមានរហូតដល់ទៅ2ខ្ទង់ណាតែតួទី1មានតែ1ខ្ទង់ទេអញ្ចឹងតែយើងគុណខ្ទង់ណាមុនចាបើកត់ជីគុណខ្ទង់រាយមុនណាមែនទេចាបើគុណខ្ទង់រយមកខ្ទង់10មុនបានន័យថាខុសហើយណាឥឡូវយើងគុណខ្ទង់រាយមុនយកអីគុណអីអូខេយក6គុណនឹង2ក៏បានយក2គុណនឹង6ក៏បានអញ្ចឹងយើងយក6គុណនឹង2បានទេគាត់ចាអញ្ចឹង6 2ដងស្មើម៉ានឥឡូវសូត្រមេ6មើល6ម្ដង6 6 2ដង10 12ណាយើងសរសេរលេខម៉ានថាទុកម៉ានយើងសរសេរ12ទាំងអស់អត់អត់ទេយើងអាចសរសេរលេខ2ត្រាតុក1ខ្ទង់10យើងយកវាទៅធ្វើជាត្រាតុកខ្ទង់រាយយើងសរសេរជាចំចំឡើយអូខេតោះគុណអស់នៅវិញណាឥឡូវនៅខ្ទង់10មួយទៀត6ម្ដងនៅតែ6ដងតោះដែរចាំមួយនេះធ្វើម៉េចចាមួយនេះគឺបូកបាញ់បញ្ចូល6ម្ដង6 6បូកថែម1ស្មើនឹង5 7អញ្ចឹងចម្លើយរបស់យើងស្មើនឹងប៉ុន្មានគាត់ក្នុង6លោហ្នឹងគឺស្មើប៉ុន្មានផ្លែស្មើ72ផ្លែយើងបានដូចអ្នកគ្រូទៅសេមិញអញ្ចឹងនេះ12គុណនឹង6ស្មើនឹង72 72អីផ្លែក្រូចចាគឺ72ផ្លែអញ្ចឹងដូចនេះក្រូចទាំងអស់មាន72ផ្លែចាប្រកែកណាអញ្ចឹងគឺការធ្វើប្រមាណវិធីគុណគឺការយក12នេះគឺជាចំនួនក្នុង1ឡូនៃផ្លែឈើមិនមែនបច្ចៈតែផ្លែក្រូចទេគាត់ណានៃផ្លែឈើ1ឡូឬក៏កែវទឹក1ឡូអូខេចាន1ឡូចំពាក្យថា1ឡូគឺស្មើនឹង12ផ្លែណាគាត់ណាចាំឡូឡូមកនេះស្មើនឹង10 12តោះឥឡូវយើងចូលមកមើលចំណាំរបស់យើងម្ដងទៀតណាចំណាំតាក់ទងជាមួយនឹងអីគេចំណាំនេះចាចំណាំនេះគេគាត់តែប្រាប់យើងឯងយើងធ្វើប្រមាណវិធីគុណចាមេរៀនរបស់យើងគឺប្រមាណវិធីគុណណាគាត់ណាយើងធ្វើប្រមាណវិធីគុណដោយគុណខ្ទង់រាយគុណខ្ទង់រាយដូចយើងធ្វើមិញឯងចាគុណខ្ទង់រាយបន្តមកគុណខ្ទង់10ចាបន្តមកគុណខ្ទង់10តែបើសិនជាលំហាត់យើងមានរហូតដល់ខ្ទង់100ខ្ទង់1000ខ្ទង់10000យើងគុណបន្តបន្តរហូតណាតែឥឡូវយើងចូលដល់លំហាត់របស់យើងលំហាត់អសកឥឡូវគុណធ្វើជាមួយនឹងអ្នកគ្រូណាគុណណាអ្នកគ្រូមាន22គុណនឹង7អញ្ចឹងគុណចាំណាចំណាំរបស់យើងមិញយើងគុណអាណាយើងគុណខ្ទង់ណាមុនចាដំបូងយើងត្រូវការគុណខ្ទង់អីគេគុណតោះធ្វើមើលអ្នកគ្រូទុកពេលឲ្យកូនធ្វើនៅផ្ទះកូនយកខ្មៅដៃយកសភៅក៏បានឬក៏កូនយកក្តារឈ្នួនមកធ្វើក៏បានណាតោះឥឡូវកុំឲ្យខាត់ពេលយើងធ្វើទាំងអស់គ្នា7 2ដងស្មើនឹងកូន7ម្ដង7 7 2ដងស្មើនឹង10 14យើងសរសេរលេខ4ត្រាតុក1ចាដដែលទៀតណា7 2ដងទៀតណា7 2ដងស្មើមែន14បូកខែ1ស្មើនឹង10 15ចា15ត្រូវចម្លើយរបស់យើងគឺស្មើនឹងខើ154អញ្ចឹងចម្លើយរបស់កូនដូចចម្លើយអ្នកគ្រូឯងចាឥឡូវបើសិនជាកូនធ្វើប៉ុនដូចទេកូនអាចអនុវត្តឡើងវិញម្ដងទៀតណាតោះឥឡូវយើងចូលដល់លំហាត់អសខរបស់យើងអសខរតតុងជាមួយនឹងលំហាត់65អស់សំទោស63គុណនឹង5អូខេ63គុណនឹង5តោះធ្វើមើល5 3ដង
្មើនឹង5ដង5 7ដង10 8ដង10 5សរសេរលេខ5ត្រាតុកចានេះណា1ណាខ្ទង់10យកទៅធ្វើជាត្រាត្រាតុកតោះអស់នៅកូននៅណា5ប្រហែលដងទីនេះ5 6ដងអញ្ចឹងសូត្រមាន5មើល5ម្ដង5 7ដង10 8ដង10 5 6ដងសំទោស5 4ដង20 5 5ដង20 5 5 6ដង30 30ថែម1 3ម៉ានចា30បូកថែម1គឺ30 31ចាស្មើនឹងម៉ានកូន310 15ឥឡូវយើងចូលដល់លំហាត់ចុងក្រោយរបស់យើងគឺលំហាត់អក្សរកោអញ្ចឹងកូនមើលលំហាត់លេខរបស់យើង87កូនជាមួយនឹង6អញ្ចឹងយើងត្រូវការកូនខ្ទង់ខ្ទង់រាយមុនណាកូនណាអញ្ចឹង6 7ដងស្មើនឹងប្រមាណចាគឺស្មើនឹង42សរសេរលេខ2ត្រាតុកត្រាតុក4ចាបន្តមកទៀតយើងត្រូវការកូនខ្ទង់ខ្ទង់10ខ្ទង់10លេខប៉ុន្មានចាលេខ8អញ្ចឹងបានន័យថា6 8ដងស្មើនឹង48 48បូកខាង4ទៀតស្មើម៉ានចាស្មើ52អញ្ចឹងយើងត្រូវការសរសេរវាឡើងវិញទាំងអស់ដោយសារយើងអស់ខ្ទង់ដែលត្រូវគុណហើយចាអញ្ចឹងយើងសរសេរ52ធម្មតាអញ្ចឹងគុណមើលឡើងវិញលំហាត់អក្សរកស្មើម៉ានចាស្មើ154លំហាត់អក្សរខស្មើនឹង315លំហាត់អក្សរកស្មើនឹង520ស្មើនឹង522ចាវីដេអូរបស់អ្នកគ្រូត្រូវបានបញ្ចប់ហើយអញ្ចឹងកូនកុំភ្លេចធ្វើកិច្ចការផ្ទះនិងចូលរួមថែរក្សាសុខភាពសម្អាតដៃលាងដៃជាមួយសាប៊ូននិងអាកុលទាំងអស់គ្នាដើម្បីជៀសឆ្ងាយពីជំងឺ Covid-19 អញ្ចឹងសូមអរគុណសូមជម្រាបលា